នៅថ្ងៃទី23ខែមីនាឆ្នាំ1៩70ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គជាព្រះប្រធានចលនាតស៊ូរបស់រណសិរ្សរួបរួមជាតិកម្ពុជាហើយរហូតមកដល់ថ្ងៃទី17ខែមេសាឆ្នាំ1៩70ក្រុមតបប្រជាជនរំដោះជាតិនៃរណសិរ្សរួបរួមជាតិកម្ពុជាដណ្ដើមបានជ័យជំនះទាំងស្រុងពីរបបសាធារណរដ្ឋខ្មែររបស់លន់នល់ដែលបានបង្កើតឡើងនៅក្នុងខែតុលាឆ្នាំ1៩70 របបកម្ពុជាប្រជាធិបតេយ្យត្រូវបានបង្កើតឡើងដែលមានព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គគង់ជាព្រះប្រធានអាស្រ័យដោយរបបកម្ពុជាប្រជាធិបតេយ្យរបស់ពួកខ្មែរក្រហមបានអនុវត្តនៅនយោបាយដ៏ខ្មៅងងឹតបិទសិទ្ធិសេរីភាពគ្រប់បែបយ៉ាងកាប់សម្លាប់ប្រជាជនកម្ពុជាដែលជាជនស្លូតត្រង់យ៉ាងរង្គាលធ្វើឲ្យប្រទេសជាតិទទួលរងនូវការខ្ទេចខ្ទាំយ៉ាងដំណំ ពេលនោះព្រះអង្គមានព្រះរាជហឫទ័យសោកស្ដាយអាណិតអាសូរប្រទេសជាតិរបស់ព្រះអង្គជាពន់ពេកព្រមទាំងបានលាលែងមុខងារជាព្រះប្រធាននៃកម្ពុជាប្រជាធិបតេយ្យនៅក្នុងខែមេសាឆ្នាំ1976ហើយត្រូវពួកខ្មែរក្រហមឃុំឃាំងព្រះអង្គនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រមទាំងបានធ្វើគុតព្រះរាជបុត្រាព្រះរាជបុត្រីរបស់ព្រះអង្គមួយចំនួនទៀតផង ដោយប្រទេសកម្ពុជាបានធ្លាក់ចូលទៅក្នុងវិបត្តិសង្គ្រាមវិនាសកម្មធ្វើឲ្យខូចខាតនៅផលប្រយោជន៍ជាតិយ៉ាងធ្ងន់ធ្ងរព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុក្នុងព្រះឋានៈជាព្រះប្រធាននៃចលនាតស៊ូជាតិកម្ពុជាព្រះអង្គមានព្រះរាជដំណិះដ៏ឆ្លាតវៃនិងបានខិតខំយកអស់ព្រះកាយពលដើម្បីបង្រួបបង្រួមភាគីជម្លោះកម្ពុជាទាំងអស់រិះរកនៅដំណោះស្រាយនយោបាយសមស្របជាមូលដ្ឋានសម្រាប់ឈានឆ្ពោះទៅរកការបញ្ចប
ជួបចុងគ្នានៅវេទិកាតុកចរចានៅសាធារណរដ្ឋបារាំងក្នុងចំនួនជាលើកទី1នៅហ្វែអង់តាដនัวនាដើមខែធ្នូឆ្នាំ1885និងចំនួនជាលើកទី2នៅសាន់ជេមែនអង់ឡេក្នុងខែមករាឆ្នាំ1985ព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិដ៏ថ្លៃថ្លានេះទទួលបានមហាជោគជ័យជាបន្តបន្ទាប់ រហូតមកដល់ថ្ងៃទី21ខែមិថុនាឆ្នាំ1991ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុបានទទួលពីមេដឹកនាំនៃកម្ពុជាទាំង4ភាគីដើម្បីប្រកាសជាឧឡារិកនៅក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយទទួលស្គាល់ការបញ្ឈប់ជាបន្តអាសន្ននៅការបាញ់គ្នានៅប្រទេសកម្ពុជាទាំងមូលនិងបញ្ឈប់ការផ្ដល់ជំនួយយោធាអាវុធពីប្រទេសដទៃដល់កងទ័ពកម្ពុជាទាំង4ភាគី នៅថ្ងៃទី17ខែកក្កដាឆ្នាំ1996ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានយាងចាក់ចេញពីប្រធាននៃចលនាតស៊ូជាតិកម្ពុជា CNR ដើម្បីដាក់ប្រកាយព្រះអង្គនៅពីលើភាគីនិងទស្សនៈនយោបាយកម្ពុជានានាព្រះអង្គត្រូវបានសមាជិកទាំង11នៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់ SNC ជ្រើសតាំងជាឯកច្ឆន្ទជាប្រធានអភិជាក្រិតនៃក្រុមប្រឹក្សានេះ ថ្ងៃទី23ខែតុលាឆ្នាំ1996នៅទីក្រុងប៉ារីសព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានឡាយប្រហោះលេខាលើកិច្ចព្រមព្រៀងស្តីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាជាមួយសមាជិកនៃក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជា11រូបទៀតជាមួយតំណាងរដ្ឋាភិបាល18ប្រទេសនិងជាមួយលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិ នៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ1961ថ្នាក់ដឹកនាំកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាបានយាងព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនិងសម្តេចព្រះមហាក្សត្រីស្ដេចយាងព្រះរាជមាតុភូមិនិវត្តន៍ពីព្រះរាជដំណាក់រដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនមកគង់ប្រថាប់ក្នុងរាជធានីភ្នំពេញព្រះរាជាណាចក្រកម្ពុជាវិញប្រកបដោយមហាជោគជ័យនិងព្រះរាជសុវត្ថិភាពខ្ពស់ ព្រះរាជមាតុភូមិនិវត្តន៍របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុគឺជាមហាព្រឹត្តិការណ៍ដ៏វិសេសវិសាលមានអត្ថន័យដ៏ខ្ពង់ខ្ពស់ជាប្រវត្តិសាស្ត្របានធ្វើឲ្យពិភពលោកកោតសរសើរចំពោះជោគវាសនាអនាគតរបស់កម្ពុជាប្រែក្លាយពីជម្លោះវិវាទមកជាសុខសន្តិភាពបង្រួបបង្រួមជាតិយ៉ាងប្រសើរបំផុតព្រមជាមួយនេះប្រជាជាតិកម្ពុជាទាំងមូលបានថ្វាយនូវការចូលរួមអបអរស្វាគមន៍យ៉ាងកក់ក្តៅបំផុតថ្វាយព្រះរាជវត្ត
ស្ដេចយាងគង់ប្រថាប់សាជាថ្មីនៅលើទឹកដីមាតុភូមិអង្គរដ៏បវរនៃយើងដែលធ្វើឲ្យជនរួមជាតិជាកូនចៅចៅទួត
mean sick days and come church at young mud mom, jump up ready or dunk at that snake hatchet or bopper on, nung nom near we a campuchia, spot the rock trout on the peep, car ache a peep jet, nung mean what an up here, crop night lang wing, don't know some mice and come really yum door on room. Cry people read me the poem near water bopper on, rot happy barn, they rot campuchia, that means some like a cat mohasin up at day the Joe Hun sign, chin the jute rot montray, nung some like a cat moha, tom at potty side, cheer sim. ជាប្រធានគណៈបកប្រជាជនកម្ពុជាគណៈបកហ៊ុនស៊ិនពេជ្រដែលមានសម្តេចក្រមព្រះនរោត្តមរណរដ្ឋជាប្រធានគណៈបកគណៈបកប្រជាធិបតេយ្យសេរីនិយមព្រះពុទ្ធសាសនាដែលមានសម្តេចបវរសិទ្ធាសឿនសានជាប្រធានគណៈបកនិងភិក្ខុកម្ពុជាប្រជាធិបតេយ្យដែលមានលោកខៀវសំផនជាប្រធានបានប្រកាសជាបន្តបន្ទាប់ជាផ្លូវការនិងជាលេខលាក់អក្សរថាព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនៅតែជាព្រះប្រមុខរដ្ឋពេញលក្ខណៈច្បាប់ នៃប្រទេសកម្ពុជាទាំងមូលនិងម្យ៉ាងទៀតព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាផ្លូវការនៅតែរក្សាទុកទួនាទីជាព្រះប្រមុខរដ្ឋរហូតដល់មានការបោះឆ្នោតនៅកម្ពុជាឆ្នាំ1994ដែលសភាថ្មីនៅថ្ងៃទី21ខែកញ្ញាឆ្នាំ1994ដែលសភាប្រកាសអោយប្រើប្រាស់ជាផ្លូវការនៅរដ្ឋធម្មនុញ្ញថ្មីនៃព្រះរាជាណាចក្រកម្ពុជា ដែលសភាធម្មនុញ្ញកម្ពុជាបានអនុម័តនៅថ្ងៃសុក្រ9កើតខែភទ្របទឆ្នាំរកាបញ្ញស័កពុទ្ធសករាជ2593នៅថ្ងៃទី21ខែកញ្ញាឆ្នាំ1994ត្រូវនឹងថ្ងៃទី24ខែកញ្ញាឆ្នាំ1993ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុត្រូវបានក្រុមប្រឹក្សារាជសម្បត្តិខ្មែរជ្រើសតាំងជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី21ខែកញ្ញាឆ្នាំ1993 មហាមិទ្ទិញមហាជនមួយក៏ត្រូវបានរៀបចំឡើងដោយមានមហាជនយ៉ាងច្រើនកកកចូលរួមដើម្បីសម្ដែងមនោសញ្ចេតនាអបអរគាំទ្រស្វាគមន៍ចំពោះរដ្ឋធម្មនុញ្ញថ្មីនិងព្រះឋានៈព្រះអង្គជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាទីសក្ការៈជាព្រះមហាវីរក្សត្រមួយព្រះអង្គដែលតែងប្រកាន់ខ្ជាប់នូវព្រះរាជកិច្ច ប្រកបដោយព្រះព្រំវិហារធម៌ដ៏ឧត្តុង្គឧត្តមចំពោះប្រជានរាជជាកូនចៅចៅទួតចៅលួតរបស់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាតាំងពីដើមរៀងរហូតមកដល់បច្ចុប្បន្នព្រះអង្គតែងតែបំពេញព្រះរាជសកម្មភាពសង្គមកិច្ចដូចជាការកសាងព្រះវិហារកុដិសាលាបុណ្យសាលារៀនមន្ទីរពេទ្យផ្ទះសំបែងផ្លូវថ្នល់ទំនប់ទឹកប្រឡាយអណ្ដូងទឹកស្រះទឹកសម្រាប់ប្រគេនព្រះសង្ឃនិងជូនប្រជារាស្ត្រ ព្រះអង្គបានប្រោសព្រះរាជទាននិងបន្តនៅការប្រោសព្រះរាជទានរៀងរាល់សប្តាហ៍ព្រះរាជអំណោយដល់ប្រជានរាស្ត្រទីទល់ក្រនិងមានជីវភាពខ្វះខាតខ្លាំងព្រះរាជសកម្មភាពដ៏ថ្លៃថ្លាខាងលើនេះបានបង្ហាញឲ្យឃើញនូវសច្ចធម៌នៃទស្សនៈព្រះរាជធម៌របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុជាទីសក្ការៈដែលព្រះអង្គបានប្រោសព្រះរាជទានដល់ប្រជារាស្ត្រកម្ពុជាដោយមិនប្រកាន់ជាតិកំណើត ជំនឿសាសនាពណ៌សម្បល់ឡើយដោយសារសច្ចភាពនេះហើយទើបគ្រប់គណៈបកនយោបាយនិងប្រជារាស្ត្រទូទាំងប្រទេសបានគ្រប់គ្រងដោយឥតសំចៃថ្វាយព្រះអង្គចំពោះការយាងក្រុងរាជសម្បត្តិសាជាថ្មីដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រពិភពលោកកន្លងមកក្នុងសភាពការកម្ពុជាបានជួបប្រទះនៅវិបត្តិនយោបាយក្រោយការបោះឆ្នោតជាសកលជ្រើសតាំងតំណាងរាស្ត្រក្នុងអាណត្តិទី1និងអាណត្តិទី2កន្លងមក ព្រះករុណាជាអង្គម្ចាស់ជីវិតដំណកលើត្បូងព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបន្តបំពេញព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិដ៏ឧត្តុង្គឧត្តមជាទីបំផុតក្រោមព្រះរាជដំណេកដ៏ឆ្នាំបំផុតនៃអង្គព្រះករុណាព្រះវររាជបិតាផ្សះផ្សាបង្រួបបង្រួមជាតិព្រះអង្គបានធ្វើឲ្យចេញជារូបរាងរាជរដ្ឋាភិបាលចម្រុះ
ស្នាព្រះហរដ៏ធំធេងនេះបានបង្ហាញឲ្យឃើញយ៉ាងជាក់ច្បាស់ទៀតថាប្រសិនបើយើងគ្មានព្រះរាជវត្តមានដ៏ថ្លៃថ្លានៃអង្គព្រះវររាជបិតាផ្សះផ្សាបង្រួបបង្រួមជាតិនោះទេស្ថានភាពកម្ពុជាក៏ពុំមានសេចក្តីសុខសុភមង្គលនិងវិបលភាពរហូតដល់សពថ្ងៃនេះដែរព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះអង្គបានបំពេញព្រះរាជតួនាទី ជាព្រះមហាវីរក្សត្រដ៏ឆ្នើមនៃកម្ពុជាប្រកបដោយព្រះរាជគុណូបការៈដ៏ធ្ងន់ចំពោះជាតិនិងប្រជារាស្រ្តយើងនៅគ្រប់សម័យកាលជាការពិតណាស់ចាប់តាំងពីក្រោយការយាងនិវត្តន៍មកគង់ប្រថាប់ក្នុងព្រះរាជាណាចក្រកម្ពុជាសារជាថ្មីព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរសម្តេចឪសម្តេចតាសម្តេចតាទួតនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្តេចម៉ែសម្តេចយាយ សម្តេចយាយទួតតែងបានបំពេញព្រះរាជបេសកកម្មដ៏វិសេសវិសាលក្នុងការបន្តនៅស្នាព្រះហស្តដ៏មានជ័យពីសម័យសង្គមរាស្ត្រនិយមធ្វើឲ្យព្រះរាជកិច្ចបម្រើប្រទេសជាតិដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គទទួលបានមហាជោគជ័យលើគ្រប់វិស័យតួយ៉ាងដូចជាព្រះរាជសកម្មភាពផ្នែកសង្គមកិច្ចមនុស្សធម៌គឺមានភាពប្រសើរខ្ពង់ខ្ពស់ទទួលបាននូវការគោរពកោតស្ញប់ស្ញែងពីសាធារណមតិជាតិនិងអន្តរជាតិក្នុងស្ថានភាពដែលប្រទេសជាតិយើង បានជួបប្រទះនៅក្រមមហន្តរាយនៃធម្មជាតិមានទឹកជំនន់ភាពរាំងស្ងួតខ្យល់ព្យុះនិងឧបទ្ទហេតុផ្សេងៗជាដើមធ្វើឲ្យមានផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជារាស្រ្តកម្ពុជាមួយភាគធ្លាក់ក្នុងសភាពទីទាល់ក្រក្នុងបញ្ហាដ៏លំបាកនេះអង្គសម្តេចឪសម្តេចតាសម្តេចតាទួតនិងសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតព្រះអង្គមានព្រះរាជហឫទ័យខ្វល់ខ្វាយនៅគ្រប់ពេលវេលាចំពោះសុខទុក្ខនិងការលំបាកខ្វះខាត ក្នុងជីវភាពរបស់បងប្អូនប្រជារាស្រ្តជាកូនចៅចៅទួតរបស់ព្រះអង្គទន្ទឹមនឹងនេះព្រះអង្គបានឆ្លៀតព្រះរាជវររកាសដ៏មានតម្លៃពីព្រះរាជកិច្ចសំខាន់ៗដទៃទៀតដើម្បីប្រារព្ធព្រះរាជពិធីយាងជួបសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្រ្តជួបការលំបាកមកពីគ្រប់ទិសទីជាបន្តបន្ទាប់នៅរៀងរាល់សប្តាហ៍រាល់ខែបានជាច្រើនគ្រួសារ ធ្វើឲ្យព្រះរាជកិច្ចទំនាក់ទំនងរួមសុខរួមទុក្ខរបស់សម្តេចឪសម្តេចម៉ែជាមួយនឹងសុខទុក្ខរបស់ប្រជារាស្រ្តនៅទូទាំងប្រទេសមានភាពកក់ក្តៅរាក់ទាក់ស្និទ្ធស្នាលជាដរាបជាងនេះទៅទៀតក្នុងឱកាសប្រារព្ធព្រះរាជពិធីយាងសំណេះសំណាលសាកសួរសុខទុក្ខប្រជារាស្រ្តនៅតាមមូលដ្ឋានឃុំស្រុកនីមួយៗសម្តេចឪសម្តេចម៉ែជាអង្គម្ចាស់បានសពព្រះរាជហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យជាជំនួយមនុស្សធម៌សម្រាប់ព
ដែលមានសម្លៀកបំពាក់សម្ភារៈប្រើប្រាស់និងថវិកាដ៏ច្រើនសន្ធឹកសន្ធាប់សម្ដៅជួយស្រោចស្រង់ជីវភាពគ្រួសាររបស់កូនចៅចៅទួតឲ្យបានទាន់ពេលវេលានិងឈានទៅរកភាពល្អប្រសើរឡើងវិញប្រកាសដែលគួរឲ្យកត់សម្គាល់ថែមទៀតនោះព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះអង្គតែមានព្រះប្រុងវិហារធរសន្តោសប្រុសប្រណីមកលើអាយុជីវិតប្រជារាស្ត្រជាកូនចៅចៅទួតគ្រប់ពេលវេលាដែលពុំមានការកំណត់ប្រកាន់នៅពូជសាសន៍សាសនានិន្នាការឬស្រទាប់វណ្ណៈអ្វីនោះឡើយពលគឺប្រជាពលរដ្ឋយើងទាំងចាស់ទាំងក្មេងតាជីដូនជីចាស់ព្រឹទ្ធាចារ្យជនជារាពិការកុមារអនាថាកុមារកំព្រាដែលបាត់បង់លទ្ធភាពពលកម្មគ្មានទីពឹងពំនាក់និងប្រជារាស្ត្រទីតលក្រ ប្រជារាស្ត្រជួបការលំបាកគឺសុទ្ធសឹងត្រូវបានទទួលការស្រឡាញ់ថ្នាក់ថ្នមនិងជួយសង្គ្រោះក្នុងបញ្ហាជីវភាពរស់នៅរបស់កូនចៅចៅទួតជាបន្តបន្ទាប់ក្នុងមួយប្រជញ្ញរបស់ព្រះអង្គដោយព្រះអង្គបានឆ្វេងយល់យ៉ាងច្បាស់ថាទឹកលំបាកវេទនារបស់ប្រជានរាស្ត្រគឺជាទឹកលំបាករបស់ព្រះមហាក្សត្រហើយអ្វីៗដែលបានប្រព្រឹត្តទៅដោយជោគជ័យក៏អាស្រ័យដោយមានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋផងដែរ ព្រះរាជហឫទ័យទុកដាក់ក្នុងព្រះរាជកិច្ចស្ថាបនាព្រះរាជសមិទ្ធផលត្រង់វិស័យសង្គមព្រះករុណាព្រះបាទសម្តេចព្រះមហាវីរក្សត្រព្រះវររាជមាតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្តេចឪសម្តេចម៉ែជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យប្ររព្ធឡើងនៅព្រះរាជពិធីសម្ពោធជានិមិត្តរូបនៅព្រះរាជសមិទ្ធផលជាព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមរបស់សម្តេចឪសម្តេចម
ព្រះរាជទានជាឧត្តមប្រយោជន៍របស់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គនៅតាមបណ្ដាខេត្តទូទាំងប្រទេសទោះបីប៉ុន្មានឆ្នាំចុងក្រោយនេះសម្ដេចឪសម្ដេចតាសម្ដេចតាទួត
ព្រះអង្គមានព្រះរាជសុខភាពពុំសូវបានបរិបោរផងនោះប៉ុន្តែព្រះអង្គបានពុះពៀជំនះរាល់ការលំបាកធ្វើឲ្យព្រះរាជកិច្ចដកឧត្តុង្គឧត្តមទាំងឡាយដូចជាព្រះរាជកិច្ចប្រុសព្រះរាជទានព្រះរាជសមិទ្ធផលជាដើមនេះទទួលបានមហាជោគជ័យដ៏ត្រចះត្រចង់បន្ទាប់ពីក្រុមសម្ដេចឪក្រោមការដឹកនាំដ៏ត្រឹមត្រូវមោះមុតរបស់សម្ដេចចៅវៀវៀងគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង និងជាប្រធានក្រុមសម្ដេចឪដែលបានយកចិត្តទុកដាក់យ៉ាងសកម្មផុសផុលបំផុតលើការងារកសាងសមិទ្ធផលព្រះរាជអំណាចដ៏ថ្លៃថ្លារបស់សម្ដេចឪសម្ដេចម៉ែមានដូចជាការកសាងស្រះទឹកប្រឡាយទឹកទំនប់ទឹកអណ្ដូងទឹកផ្លូវលំសាលារៀននិងមណ្ឌលសុខភាពជាដើមក្នុងព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមនេះព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈ ព្រះអង្គតែងតែមានព្រះរាជហឫទ័យទុកដាក់ជាដរាបនៅក្នុងរយៈពេលមួយព្រះជន្មព្រះអង្គពិសេសចាប់តាំងពីការបង្កើតឡើងនៅក្រុមសម្ដេចឪក្នុងឆ្នាំ1994នោះមកព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរសម្ដេចឪសម្ដេចម៉ែព្រះអង្គមានព្រះរាជឧត្តមគតិស្នេហាជាតិមិត្តភូមិដ៏ខ្ពង់ខ្ពស់បំផុត ដោយបានប្រោសព្រះរាជទាននៅព្រះរាជសមិទ្ធផលដ៏ឧត្តុង្គឧត្តមគ្រប់ផ្នែកក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមធ្វើឲ្យព្រះរាជសមិទ្ធផលរបស់សម្ដេចឪសម្ដេចម៉ែបានចាប់បដិសន្ធិឡើងជារៀងរាល់ខែរាល់ឆ្នាំរីកដុះដាលប្រោសព្រាតដោយផ្សិតនៅពីពេញទូទាំងផ្ទៃប្រទេសដើម្បីបំពេញទៅតាមសេចក្តីត្រូវការរបស់បងប្អូនប្រជារាស្ត្រពិសេសបងប្អូនរស់នៅតំបន់ទីជនបទឆ្ងាយដាច់ស្រយាល ព្រះរាជសមិទ្ធផលដ៏ថ្លៃថ្លារបស់សម្ដេចឪសម្ដេចម៉ែមានឧត្តមប្រយោជន៍ដ៏ធំធេងក្នុងការចូលរួមចំណែកអភិវឌ្ឍប្រទេសជាតិឲ្យមានដំណើរការរីកចម្រើនជឿនលឿនថែមទៀតផ្នែកវិស័យកសិកម្មគមនាគមន៍អប់រំវប្បធម៌សាសនាសុខាភិបាលវិស័យសេដ្ឋកិច្ចសង្គមក៏ដូចជាការលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រឲ្យមានការរីកចម្រើនធូរធារជាលំដាប់ក្នុងឱកាសយាងបំពេញព្រះរាជកិច្ចដ៏វិសេសវិសាលនេះ ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសពព្រះរាជហឫទ័យស្ដេចយាងប្រោសព្រះរាជទានព្រះរាជអំណោយសម្ដេចឪសម្ដេចម៉ែដល់បងប្អូនប្រជារាស្ត្រទីទាល់ក្រក្នុងមូលដ្ឋាននីមួយៗដែលមានភ័ព្វសំណាងបានចូលក្រាបថ្វាយបង្គំគាល់និងទទួលយកព្រះរាជសមិទ្ធផលដ៏ឧត្តុង្គឧត្តមនេះជាព្រះរាជបវេណីដ៏ថ្កើងថ្កាន របស់សម្ដេចឪសម្ដេចម៉ែក្នុងគណៈពេលដែលព្រះអង្គយាងបំពេញព្រះរាជកិច្ចដល់ទីណាក៏ដោយព្រះអង្គតែងតែប្រោសព្រះរាជទាននៅសេចក្តីនឹករលឹកសាក់សួរសុខទុក្ខនិងប្រោសព្រះរាជទាននៅព្រះរាជអំណោយសពបែបយ៉ាងសម្រាប់កត់គង់ជីវភាពប្រចាំថ្ងៃបន្ថែមលើការប្រោសព្រះរាជទានព្រះរាជសមិទ្ធផលជាឧត្តមប្រយោជន៍សាធារណៈដ៏យូរអង្វែងនៅក្នុងមូលដ្ឋាននីមួយៗដើម្បីប្រជារាស្ត្រជាកូនចៅ ចែកទួតរបស់ព្រះអង្គមានសេចក្តីសុខសុភមង្គលក្នុងដំណើរជីវិតក្នុងព្រះរាជកិច្ចលើកកម្ពស់វិស័យព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដែលបាននាំមកនូវគុណប្រយោជន៍ដ៏ថ្លៃថ្លាចំពោះសង្គមជាតិនៅថ្ងៃ 15 កើតពេញបរមីខែមិគសេឆ្នាំមុំីចត្វាស័កពុទ្ធសករាជ 2546 ត្រូវនឹងថ្ងៃទី 19 ខែធ្នូឆ្នាំ 2002 ព្រះករុណាព្រះមហាវីរក្សត្រ ព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីបុណ្យដង្ហែព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធព្រះសមណគោតមព្រះបរមគ្រូនៃយើងចេញពីព្រះសក្យមនីចិត្តដីនៅមុខស្ថានីយ៍រាជយស្ម័យយានរាជធានីភ្នំពេញ ឆ្ពោះទៅដំកល់នៅព្រះមហាសក្យមនីចេតិយថ្មីស្ថិតនៅលើខ្នងភ្នំព្រះរាជទ្រព្យក្នុងឃុំសាដែកស្រុកពញាលឺខេត្តកណ្ដាលការប្រារព្ធឡើងនៅព្រះរាជពិធីបុណ្យដង្ហែព្រះបរមសារីរិកធាតុប្រកបដោយសភាពដ៏មហោឡារិកអធិកអធមនៅពេលនោះបានប្រព្រឹត្តទៅតាមព្រះរាជដំរីដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរ ព្រះរាជអគ្គពុទ្ធសាសនូបត្ថម្ភដល់ឆ្នាំនៃកម្ពុជាក្នុងការដំកល់ព្រះបរមសារីរិកធាតុព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៃយើងនៅព្រះមហាសក្យមនីចេតិយនៅភ្នំព្រះរាជទ្រព្យឧដុង្គគឺអាស្រ័យដោយទីនោះមានភាពខ្ពង់ខ្ពស់បរិបូរទៅដោយបរិយាកាសដ៏ល្អបរិសុទ្ធដើម្បីនាំមកនូវសេចក្តីសុខចម្រុងចម្រើនត្រជាក់ត្រជុំដល់ព្រះរាជាណាចក្រកម្ពុជាពុទ្ធបរិស័ទនិងជនរួមជាតិជាកូនចៅចៅទួតរបស់ព្រះអង្គ
ព្រះរាជវត្តមានដល់ខ្ពង់ខ្ពស់នៅក្នុងព្រះរាជពិធីដ៏សំខាន់នេះបានបង្ហាញពីព្រះរាជហឫទ័យជ្រះថ្លាខ្ពង់ខ្ពស់ថែមទៀតចំពោះព្រះពុទ្ធសាសនាដោយដែលព្រះករុណាព្រះវររាជមេត្តាជាតិខ្មែរនិងសម្ដេចព្រះវររាជមេត្តាជាតិខ្មែរព្រះអង្គធ្លាប់បានបំពេញព្រះរាជតួនាទីជាព្រះរាជអគ្គពុទ្ធសាសនូបត្ថម្ភក៏ឧត្តមឧត្តមនៃកម្ពុជារដ្ឋតាំងពីដើមរៀងមក ជាងនេះទៅទៀតក្នុងពេលដែលព្រះអង្គយាងគ្រងរាជសម្បត្តិសាជាថ្មីនិងយាងចូលនិវត្តន៍ទៅហើយក៏ដោយអង្គសម្ដេចឪសម្ដេចម៉ែនៅតែមានព្រះរាជហឫទ័យទុកដាក់ដល់ខ្ពង់ខ្ពស់ជានិច្ចក្នុងការលើកដំកើងព្រះពុទ្ធសាសនាដោយបានប្រគេននៅព្រះរាជទ្រព្យយ៉ាងច្រើនអណែកក្នុងព្រះរាជហឫទ័យបរិសុទ្ធជ្រះថ្លាក្រៃលែងចូលរួមកសាងព្រះមហាសក្តិមនីចិត្តដីវិទ្យាស្ថានពុទ្ធិកសិក្សានៅតាមទីសាធារណៈនានាព្រះរាជសមិទ្
នឹងការជួយកសាងផ្លូវស្ពានទៅកាន់ទីអារាមជាដើមដោយសម្រេចបានទៅតាមបណ្ដាទីអារាមជាច្រើននៅទូទាំងប្រទេសបន្ថែមលើការជួយបណ្ដុះបណ្ដាធនធានព្រះសង្ឃការផ្គត់ផ្គង់ទំនុកបម្រុងជីវភាពព្រះសង្ឃធ្វើឲ្យទីអារាមទាំងនោះបានរួមចំណែកថែរក្សាការពារវប្បធម៌ប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់របស់ប្រជាជាតិខ្មែរតាមគន្លងព្រះពុទ្ធសាសនាមិនតែប៉ុណ្ណោះ ព្រះរាជឧបត្ថម្ភគ្រប់បែបយ៉ាងនៅក្នុងវិស័យព្រះពុទ្ធសាសនាក៏សម្ដៅធ្វើឲ្យព្រះធម៌វិន័យរបស់ព្រះពុទ្ធដែលពោពេញទៅដោយសីលធម៌ចរិយាធម៌ការទូន្មានប្រៀនប្រដៅសពបែបយ៉ាងបានដកជាប់នៅក្នុងមនោគតិរបស់ពុទ្ធបរិស័ទទាំងបុព្វជិតនិងគ្រហស្ថពិសេសយុវវ័យជាកូនចៅចៅទួតចំនួនក្រោយឲ្យបន្តគោរពចំពោះព្រះធម៌ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ក្នុងគោលបំណងរំលត់ទុក្ខ ជាវៀងអំពើហិង្សាអកុសលកម្មឬបាបកម្មទាំងឡាយដើម្បីស្វែងរកសេចក្តីសុខសន្តិភាពសុភមង្គលសម្រាប់មនុស្សលោកទាំងអស់នៅក្នុងសង្គមនិងក្នុងពិភពលោកទាំងមូលដែលហេតុនេះហើយបានជាកាលពីថ្ងៃទី2ខែឧសភាឆ្នាំ2012សន្និសីទកំពូលនៃព្រះពុទ្ធសាសនាពិភពលោកដែលមានព្រះតេជគុណបណ្ឌិតឃ្យូសេអេនសិនជូជាប្រធានមានទីស្នាក់ការនៅប្រទេសជប៉ុនបានថ្វាយព្រះគោរមងារព្រះអង្គជា ព្រះរាជឧត្តមបិតានៃពុទ្ធសាសនិកពិភពលោកសុព្រីមរ៉ូយ៉ាល់ហ្វាដឺអហ្វធឺវើលដ៍បូឌីងសឹមនៅថ្ងៃទី30ខែតុលាឆ្នាំ2011ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងអង្គមហាមិទ្ទិញមហាជនអបអសាទរព្រះរាជពិធីបុណ្យថ្វាយព្រះពរនិងចម្រើនព្រះជន្មយាងចូលកាន់សិទ្ធិព្រះវស្សានិងខួបគម្រប់20ឆ្នា
ព្រះអង្គមកព្រះបរមរាជវាំងដែលជាការបង្ហាញព្រះភ័ក្ត្រចុងក្រោយចំពោះកូនចៅចៅទួតចៅលួតរបស់ព្រះអង្គនៅក្នុងឱកាសដ៏មហោឡារិកនោះព្រះករុណាព្រះមហាវីរក្សត្រព្រះអង្គមានព្រះរាជអង្ការដ៏ខ្ពង់ខ្ពស់ដែលជាព្រះរាជបណ្ដាំចុងក្រោយរបស់ព្រះអង្គថាព្រះអង្គឈប់យាងចេញទៅបរទេសឆ្ងាយពីប្រជារាស្ត្រកម្ពុជាជាកូនចៅចៅទួតចៅលួតរបស់ព្រះអង្គទៀតហើយព្រះអង្គនឹងគង់ប្រថាប់ជាដរាប នៅជាមួយប្រជារាស្ត្រជាកូនចៅចៅទួតចៅលួតរហូតដល់អស់ព្រះជន្មព្រះអង្គបានមានព្រះរាជាអង្ការផ្ដែផ្ដាំថាសូមបងប្អូនប្រជារាស្ត្រកូនចៅចៅទួតចៅលួតសាមគ្គីជាធ្លុងមួយរួមរស់ជាមួយគ្នាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខរាជរដ្ឋាភិបាលដែលបង្ហាញឲ្យពិភពលោកឃើញថាយើងរួបរួមគ្នាល្អណាស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរ និងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរមានព្រះរាជាអង្ការព្រះរាជសវណ្ណីបញ្ជាក់ហើយបញ្ជាក់ទៀតថាព្រះអង្គបានសម្រេចជាស្ថាពរថាមិនចេញពីប្រទេសទេគឺស្ថិតនៅជាដរាបជាមួយបងប្អូនកូនចៅនៅក្នុងប្រទេសកម្ពុជាយើងព្រះអង្គមានព្រះរាជាអង្ការថាពេលព្រះអង្គគង់នៅជាដរាបជាមួយកូនចៅចៅទួតចៅលួតព្រះអង្គមានសុភមង្គលណាស់តាមព្រះរាជាអង្ការនេះ បញ្ជាក់ច្បាស់ថាព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងគង់នៅជាអមតៈជាមួយកូនចៅចៅទួតចៅលួតរបស់ព្រះអង្គព្រះអង្គសរសើរព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងសម្ដេចនាយករដ្ឋមន្ត្រីសម្ដេចប្រធានព្រឹទ្ធសភាសម្ដេចប្រធានរដ្ឋសភានិងប្រជារាស្ត្រដែលបានកសាងប្រទេសជាតិបង្ហាញឲ្យពិភពលោកឃើញច្បាស់ថាកម្ពុជាបានលូតលាស់គ្មានឈប់ឈរបានកសាងជាតិជួយជនរួមជាតិ ពិសេសជួយប្រជារាស្ត្រក្រីក្រជាដើមព្រះអង្គលើកសរសើរទៀតថាយើងរួបរួមគ្នាល្អណាស់ក្នុងការដោះស្រាយបញ្ហាជាតិ
ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងរាជរដ្ឋាភិបាលកងយុទ្ធពលខេមរៈភូមិន្ទប្រជាជាតិទាំងអស់ពួតដៃគ្នាកសាងជាតិដើម្បីកម្ពុជាប្រះចាកជាដាច់ខាតពីភាពទន់ខ្សោយឈានទៅកាន់ភាពរុងរឿងក្នុងពិភពលោកទាំងនេះបង្ហាញពិភពលោកថាកម្ពុជារួបរួមគ្នាល្អណាស់ក្នុងសន្តិភាពឯករាជ្យកសាងជាតិគ្មានឈប់ឈរទោះបីព្រះអង្គយាងចូលនិវត្តន៍ហើយក៏ដោយក៏នៅតែបន្តកសាងជាតិ រួមរួមជាមួយរាជរដ្ឋាភិបាលដែលនេះជាលើកទី1ហើយដែលកម្ពុជាយើងរួបរួមគ្នាជាធ្លុងមួយគ្មានអ្នកណាបំបែកបានព្រះករណាព្រះមហាវីរៈស័ក្តិព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យប្រោសព្រះរាជទានៅព្រះរាជអង្ការសូមឲ្យកូនចៅចៅទួតចៅលួតរបស់ព្រះអង្គបន្តការថែរក្សាសន្តិភាពឯកភាពជាតិយ៉ាងរឹងមាំ ជាមហាគ្រួសារខ្មែរតែមួយខិតខំថែរក្សាការពារឯករាជ្យបូរណភាពទឹកដីឲ្យមានភាពគង់វង្សថ្លៃថ្លានិងរួមសាមគ្គីគ្នាក្នុងកិច្ចការស្ថាបនាប្រទេសជាតិឲ្យមានភាពសុខដុមរមនាចម្រើនរុងរឿងតរៀងទៅក្នុងមហាព្រឹត្តិការណ៍ដ៏សែនរន្ធត់តក់ស្លុតនិងសោកស្ដាយរកអ្វីប្រៀបផ្ទឹមពំបាន នៃការយាងសោយព្រះទីវង្គតនៃអង្គព្រះករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ដោយព្រះរោគាពេទ្យក្នុងព្រះជន្មាយុ96ព្រះវស្សានៅទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិន ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជតួនាទីជាព្រះរាជបុត្រដ៏ឆ្នើមប្រកបដោយកតញ្ញូកតវេទិតាធម៌ដ៏ប្រសើរខ្ពង់ខ្ពស់ថ្វាយព្រះវររាជបិតារបស់ព្រះអង្គដែលជាព្រះអគ្គមហាបរិសុទ្ធដ៏មហិមារបស់ប្រជាជាតិកម្ពុជា ដែលមានការយកចិត្តទុកដាក់ខ្ពស់បំផុតពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចចៅវាវាងវរវៀងជ័យអធិបតីស្រង្គាកុងសំអុលឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងមានការចូលរួមសហប្រតិបត្តិការយ៉ាងល្អប្រសើរបំផុតពីសំណាក់ថ្នាក់ដឹកនាំនិងរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិន បានថ្វាយការឧបត្ថម្ភដល់ខ្ពង់ខ្ពស់ធ្វើឲ្យព្រះរាជពិធីបុណ្យដំកល់នឹងដង្ហែព្រះបរមសពព្រះករណាព្រះបាទសម្ដេចព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតពីទីក្រុងប៉េកាំងរដ្ឋធានីនៃសាធារណរដ្ឋប្រជាមានិតចិនដើម្បីយាងមកប្រារព្ធព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានប្រព្រឹត្តទៅដោយជោគជ័យដ៏ត្រចះត្រចង់ នៅវេលារសៀលថ្ងៃទី12ខែតុលាឆ្នាំ2012សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា សម្ដេចចៅវាវាងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សនិងឥស្សរជនជាន់ខ្ពស់របស់សាធារណរដ្ឋប្រជាមានិតចិនបានយាងនឹងអញ្ជើញក្នុងព្រះរាជពិធីដង្ហែព្រះបរមសពព្រះករណាព្រះវររាជបិតាជាតិខ្មែរតាមព្រះទីនាំងយន្តហោះពិសេសរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញប្រកបដោយព្រះរាជសុវត្ថិភាពខ្ពស់ ក្នុងឱកាសដ៏ក្រៀមក្រំពោពេញដោយមហាទុក្ខសោកនោះមានព្រះវត្តមានសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវសៅទីហេងសំរិនសម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំសមាជិកសមាជិការបស់ព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការមហាជនព្រះសង្ឃ ពុទ្ធបរិស័ទប្រជារាស្ត្រកម្មករកសិករយាងនិមន្តអញ្ជើញមកពីគ្រប់មូលដ្ឋានក្នុងព្រះរាជាណាចក្រកម្ពុជានិងបងប្អូនខ្មែររស់នៅឯក្រៅប្រទេសចូលរួមថ្វាយព្រះរាជវន្ទនកិច្ចទទួលព្រះបរមសពក្នុងសមានតុក
ោកសង្វេគដ៏ធំធេងនិងស្ដាយស្រណោះអាឡោះអាល័យរកទីបំផុតគ្មានចំពោះការយាងចូលប្រទីបង្គត់នៃអង្គព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាអង្គម្ចាស់នៃយើងព្រះអង្គមានព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានចំពោះជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាជាទីស្នេហារបស់ព្រះអង្គក្នុងរយៈពេលមួយព្រះជន្មព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះអង្គបានសម្រេចនៅស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមក្នុងព្រះរាជបូជនីយកិច្ចទាមទារឯករាជ្យបានទាំងស្រុងការពារបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិធ្វើឲ្យកម្ពុជាមានការឯកភាពជាតិដ៏រឹងមាំមានសេចក្តីសុខសន្តិភាពស្ថិរភាពអភិវឌ្ឍហើយជានិច្ចកាលព្រះអង្គតែងតែមានព្រះរាជហឫទ័យទុកដាក់ខ្ពស់បំផុតចំពោះសុខទុក្ខរបស់ប្រជារាស្ត្រនិងការប្រោសព្រះរាជទានព្រះរាជសមិទ្ធផលជាព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចឪសម្ដេចម៉ែមានដូចជាអគារសិក្សាអគារមន្ទីរពេទ្យមណ្ឌលសុខភាពផ្លូវថ្នល់ស្រះទឹកប្រឡាយទឹកកុដិសាលាជាដើមមាននៅគ្រប់ទីកន្លែងពាសពេញផ្ទៃប្រទេសដើម្បីជាឧត្តមប្រយោជន៍នៃភាពចម្រើនរុងរឿងក្នុងសង្គមកម្ពុជាតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតត្រូវបានសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បានសពព្រះរាជហឫទ័យប្រារព្ធព្រះរាជពិធីតម្កល់នៅក្នុងព្រះទីនាំងមហាមន្ទីរក្នុងព្រះបរមរាជវាំងដើម្បីប្រារព្ធព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលនិងព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមផ្សេងទៀតតាមព្រះរាជបវេណីដ៏រុងរឿងរបស់ព្រះមហាក្សត្រខ្មែរថ្វាយដួងព្រះវិញ្ញាណខន្ធព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជាជាតិយើងនៅថ្ងៃសុក600ខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី1ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីយាងដង្ហែព្រះបរមសពព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតយាងចេញពីព្រះទីនាំងមហាមន្ទីរព្រះបរមរាជវាំងទៅប្រារព្ធព្រះរាជពិធីតម្កល់ក្នុងព្រះបរមមេនស្ថិតនៅភាគឦសានក្បែរព្រះបរមរាជវាំងការប្រារព្ធឡើងនៅព្រះរាជពិធីបុណ្យដ៏ឧត្តុង្គឧត្តមនេះបានប្រព្រឹត្តទៅបន្ទាប់ពីការយកព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលមានការរួមដង្ហែថ្វាយនៃការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោប្រមុខរាជរដ្ឋាភិបាលកម្ពុជានិងក្រោមការដឹកនាំចាត់ចែងដោយផ្ទាល់ពីសម្ដេចចៅវាវាំងគង់សំអុលអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិរៀបចំព្រះរាជពិធីបុណ្យព្រះបរមសពព្រះករុណាព្រះវររាជបិតាជាតិខ្មែរមានដូចជាព្រះរាជពិធីបុណ្យចម្រើនព្រះបរិត្តស្វាធ្យាយព្រះសត្តបករណាភិធម្មថ្វាយមហាព្រះរាជកុសលជារៀងរាល់ថ្ងៃព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលក្នុងឱកាសគម្រប់ខួប7ថ្ងៃនៃការយាងចូលព្រះទីវង្គតព្រះរាជពិធីថ្វាយព្រះបរមបច្ឆាមរណនាមព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាព្រះបរមរតនកោដ្ឋព្រះរាជពិធីបុណ្យថ្វាយមហាព្រះរាជកុសលក្នុងឱកាសខួបគម្រប់100ថ្ងៃនិងព្រះរាជពិធីគោរពព្រះវិញ្ញាណខន្ធព្រះបរមសពជាដើមមានកិច្ចដំណើរការយ៉ាងល្អប្រពៃក្នុងសភាពដ៏មហោឡារឹកអធិកអធមបំផុតអស់រយៈពេលជាង3ខែកន្លងមកនៅរសៀលថ្ងៃច័ន្ទ900ខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2013ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរ
ថ្វាយព្រះបរមសពព្រះករណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះរាជពិធីបុណ្យក្នុងថ្ងៃដ៏វិសេសវិសាលនោះគណៈកម្មាធិការជាតិរៀបចំព្រះរាជពិធីបុណ្យព្រះបរមសពព្រះករណាព្រះវររាជបិតាជាតិខ្មែរបានខិតខំធ្វើឲ្យព្រះរាជពិធីបុណ្យមានភាពខ្ពង់ខ្ពស់ថ្វេឡើងថែមទៀតស្របតាមប្រពៃណីដ៏ថ្កើងថ្កាន របស់ប្រជាជាតិខ្មែរតាំងពីបុរាណកាលសាក់សមទៅនឹងព្រះកិត្តិនាមនិងស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមល្បីល្បាញរបស់ព្រះករណាព្រះបរមរតនកោដ្ឋទាំងនៅលើឆាកជាតិនិងអន្តរជាតិនៅវេលាព្រឹកថ្ងៃអង្គារ16ខែបុស្សពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី5ខែកុម្ភៈឆ្នាំ2013ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស្ដេចយាងក្នុងព្រះរាជពិធីរើព្រះបរមអធិយាងព្រះបរមអធិព្រះករណាព្រះបរមរតនកោដ្ឋគង់ក្នុងព្រះកោដ្ឋពេជ្រនិងយាងទៅដំកល់នៅលើព្រះមហាបញ្ចាក្នុងព្រះបរមមេននៅវេលាព្រឹកថ្ងៃ10រោចខែបុស្សនេះដែរព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស្ដេចយាងក្នុងព្រះរាជពិធីដង្ហែព្រះអង្គារយកទៅបំផ្លែងក្នុងទន្លេចតុមុខដើម្បីភាពត្រជាក់ត្រជុំចម្រុងចម្រើនកើតមានដល់ព្រះរាជវង្សានុវង្សនិងប្រជាជាតិយើងទាំងមូលនៅព្រឹកថ្ងៃព្រហស្បតិ៍ពីររោចខែបុស្សឆ្នាំរោងចត្វាស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2013ព្រះករណាជាអង្គម្ចាស់ជីវិតលើត្បូង ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីយាងដង្ហែព្រះបរមអធិព្រះករណាព្រះបរមរតនកោដ្ឋយាងចេញពីព្រះបរមមេនទៅគង់ក្នុងព្រះទីនាំងមហាមន្ទីរព្រះបរមរាជវាំង